គរបាលប្រមទនខាត់ខ្លួនក្រុមជើងខ្លាំងធាក់ប្លន់យកម៉ូតូពលរដ្ឋនៅក្នុងភូមិសាស្ត្រស្រុកបាធាយប្រមទរទេសនិកជនជនសង្ស័យ6នាក់ពាក់ព័ន្ធករណីធាក់ប្លន់យកម៉ូតូពលរដ្ឋក្នុងភូមិសាស្ត្រខេត្តកំពង់ចាមត្រូវបានកម្លាំងនគរបាលប្រមទនចាប់ខ្លួនជាបន្តបន្ទាប់បញ្ជូនទៅតុលាការនេះមកតាមការឲ្យដឹងពីនាយកដ្ឋាននគរបាលប្រមទននៅព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2024ប្រតិបត្តិការបង្ក្រាបទៅលើក្រុមធាក់ប្លន់ម៉ូតូជនរងគ្រោះនេះធ្វើឡើងកាលពីថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2024ដោយអនុវត្តតាមបទបញ្ជារបស់លោកឧត្តមសេនីយ៍ឯកងៀនជួរប្រធាននាយកដ្ឋាននគរបាលប្រមទនសហការជាមួយស្នងការដ្ឋាននគរបាលខេត្តកំពង់ចាមនិងរាជធានីភ្នំពេញកំពុងជំនាញបានបើកការស្រាវជ្រាវរហូតឈានដល់ការខាត់ខ្លួនជនសង្ស័យបានជាបន្តបន្ទាប់ពាក់ព័ន្ធករណីលួចមានស្ថានទម្ងន់ទោសធាក់ប្លន់យកម៉ូតូមួយគ្រឿងនៅចំណុចស្ពានលេខ26ស្ថិតនៅក្នុងភូមិភ្នំដិលឃុំតាំងក្រាំងស្រុកបាធាយខេត្តកំពង់ចាមជនសង្ស័យទាំងនោះរួមមានទី1ឈ្មោះមនសំណាងអាយុ17ឆ្នាំទី2ឈ្មោះបញ្ញាបញ្ញវ័នអាយុ17ឆ្នាំទី3ឈ្មោះសេនសភាអាយុ19ឆ្នាំទី4ឈ្មោះកងសលអាយុ21ឆ្នាំទី5ឈ្មោះវងបុនសាអាយុ17ឆ្នាំនិងទី6ឈ្មោះស៊ឿនសេងឧត្តមអាយុ16ឆ្នាំដែលឡាយចំពោះវត្ថុតាងដែលសមត្ថកិច្ចដកហូតរួមមានម៉ូតូ5គ្រឿងព្រមទាំងអាវុធមួយចំនួនផងដែរបច្ចុប្បន្នជនសង្ស័យនិងវត្ថុតាងខាងលើត្រូវបានសមត្ថកិច្ចប្រគល់ជូនស្នងការដ្ឋាននគរបាលខេត្តកំពង់ចាមដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់នេះគឺជាយុទ្ធសាស្ត្របោះសម្អាតក្រុមក្មេងទំនើងក្រុមចោរសកម្មធាក់ប្លន់ម៉ូតូដែលជាបុតបញ្ជាក្តៅរបស់ប្រមុខដឹកនាំក្រសួងមហាផ្ទៃលោកអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីសសុខា